ហើយសូមអញ្ជើញពិសាបូជនីអាហារបាយទាំងអស់គ្នា បាទជូនពរគុណចាស់យើងផងជូនពរគុណចាស់យើងផង ហើយក៏សូមជូនពរកូនប្រុសកូនស្រីទាំងពីរនេះឲ្យរកស៊ីមានបានប្រជាជនណាទៅទៅថ្ងៃអនាគត បាទសាធុសាធុសូមសម្រាប់ប្រសាទមួយបាទ ចាសូមសម្លេងអបអរសាទរជូនលោកពូរខ្លាំងខ្លាំងមួយមក បាទជាកិត្តិយសជាទីគោរពនិងជាទីមេត្រីបាទសម្រាប់កម្មវិធីដ៏ឥឡូវនៅក្នុងសម្រាប់ថ្ងៃនេះក្រោមអធិបតីភាពរៀបចំដោយបាទលោកជុំសម្បត្តិរួមជាមួយនឹងអ្នកស្រីអុកដារួមជាមេដាបេដាខាងកូនកំឡោះនាមលោកទូចវ៉ានីបាទ ចាសូមសម្លេងស្វាគមន៍ចំពោះ ដែលត្រូវជាគូជាមួយនឹងកូនក្រមុំនាងខាងស្រីម៉ាចដែលត្រូវជាបុត្រីរបស់លោកសុំប្រាណារួមជាមួយនឹងអ្នកស្រីពុតហឿនបាទអបអរសាទរអរគុណច្រើនបាទហើយដូចជាអស់ទៀតកិច្ចហើយសម្រាប់លោកអ៊ំទាំងសងខាងបាទអាចទៅទទួលភ្ញៀវបន្តបាទសូមអរគុណ ខាងមុខដើម្បីចាប់យកសម្បត្តិដើម្បី បាទ ចា ហើយបាទអរគុណបងកាមេរ៉ាចាប់អស់ហើយ ចាចាប់ផងដែរចូល កូនក្រមុំបានជើញអឺបន្តិចចិត្តធ្លាក់បងបាក់កជើង ខ្ញុំថតវីដេអូអីមើល បងស្រីឡើងដល់ជិតស្វាងកូនក្រមុំតិចទៅបានស្រួលបងកាមេរ៉ាគាត់ថាស្រួលចាប់បាទស្រួលកូនប្លង់កូនក្រមុំបាទ បារម្ភបាត់ស្លូវិលមុខអានេះនៅ តែកូ មុខ នកំឡោះសាក់ក៏បានណាបាទ លេ នេះយើង លេគេអស់លេង ភារកិច្ចឲ្យបងបន្តិចបាទជាដំបូងធ្វើជារកិច្ចទៅកាន់ទីពយុមិត្តភក្តិและក្រសួងស្លាគុំទៅកាន់បេដាបេដាដែលបានចំណាយពេលវេលាបាទគឺថាផ្ដល់ឱកាសឲ្យយើងគុំចាប់ដៃគ្នាអញ្ចឹងណាបាទយើងទីទៅយ៉ាងណា ចាថ្លែងដល់អរគុណដល់ជាកិត្តិយសគ្រប់ចិត្តដល់ណា បាទជាដំបូងខ្ញុំក៏សូមអរគុណដល់ អស់ញ័រជាងបែក ភ្ញៀវកិត្តិយសទាំងអស់ដែលមកចូលរួមក្នុងពិធីការរបស់ខ្ញុំបានហើយក៏សូមអរគុណដល់បងប្អូនទាំងឆ្ងាយបងប្អូនទាំងអ្នកមកពីកំពត ថ្ងៃមែនចាំផ្ញើ និងអ្នកមកពីមោនិងបងប្អូននៅទីនេះបាទសូមអរគុណ ចាអរគុណសូមសម្លេងស្វាគមន៍ជូនបងប្រុសមួយមក អរគុណបាទសម្រាប់មតិសម្រាប់អារម្មណ៍របស់បងប្រុសដែលជាគុំកំឡោះចូលខាងកូនក្រមុំវិញ សូមឲ្យកូនក្រមុំអូអត់ចេះ អេអត់មានតែនិយាយ វិញឃើញទូរស័ព្ទបង អត់ចេះនិយាយទៅដល់ហើយ គុំមកទូរស័ព្ទបែក ចាឃើញទេទូរស័ព្ទហៅខ្ញុំបងត្រូវតែមកបងឯង បាទសូមអញ្ជើញខាងកូនក្រមុំមានភាពពេញយ៉ាងណាបាទមានប្រសាសន៍មួយម៉ាត់ពីទៅណាសូមអញ្ជើញដាក់ចិត្តបបោមកតិច នេះអនឡាញអូ របស់នេះ ចាកម្មវិធីបនសុំទោសក៏ច្រឡំកម្មវិធី ច្រឡំរោងបាទពីទៀតនឹងឯង អរគុណមួយអរគុណ ចាអរគុណច្រើនទោះបីជាគាត់មិនសូវហ៊ាននិយាយច្បាស់ខ្លាំងខ្លាំងយ៉ាងណាក៏ដោយចាក៏គាត់មានចិត្តដើម្បីអរគុណដល់ជាកិត្តិយសយ៉ាងទាំងអស់គ្នា បាទឥឡូវនេះស្រកឡើងវិញបាទហើយខ្ញុំបាទជួបលោកមេតាបេតាក៏ដូចជាស្បែកគ្រូទាំងពីរសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់មេតាបេតាទាំងសងខាងពុកម៉ែបងប្អូនជាកិត្តិយសទាំងអស់ដែលលោកបានគោរពជួយចូលរួមអបអរសាទរនៅក្នុងកម្មវិធីរៀបចំអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរក្នុងថ្ងៃនេះហើយក៏មានអ្វីដែលថានេះទេក្រៅពីអារម្មណ៍សប្បាយរីករាយស្នាមញញឹមបាទសូមថ្លែងអំណរគុណ ពេញចិត្តនឹងសម័យណាស់បានចេញមកច្រើនតែម្ដងចាដល់ ហើយ ទីតោះតែមក បាទគុណប្លោះតាមដឹងមិនសង្ស័យទេតាមស្មានបានដឹងថាកងហេងសង្ស័យគុណប្លោះមកពីកំពត ចា មកពីកំពតមែនទេ ចាមកពី ពីណាបងកំពតបាទកំពតសបោខាងបាល់បាទពីដឹងបាល់មកដែរអត់ នេះការចឹងពីរយប់ពីរថ្ងៃត្រូវតែមានអំបិល បាទ ចូល មក មកហើយ 5តោនដែរ ចា មកណាមួយនឹងបាទកំបងមួយនឹងខាងកំពតយើងអើយអាចទៅអញបានជាស្គាល់គ្នានៅអូតគីអូតកែប្រភេទខែស្រែបារាំង ចាអូដូចជាឆ្ងាយណាស់ ឥឡូវនេះសូមឆ្លៀតជាឱកាសបាទបន្តិចសាកសួរពីជីវប្រវត្តិស្នេហារបស់អ្នកទាំងពីរចាប់ដើមពេលណាយ៉ាងម៉េចបានស្រឡាញ់គ្នាថាលេង Facebook ឬមួយក៏យ៉ាងម៉េចមែនទេកងហេងអានេះនឹងអត់ Facebook អីផងនោះ ចា បាទ ចា ឥឡូវនេះ សុំនេះ បាទសូម សំណាតិច សំណេះសំណាលដូចជាសូមសាកការអនុញ្ញាតបន្តិចសាកសួរពីវត្តស្នេហារបស់បងបងប្រុសឃើញបងស្រីនៅពេលអីដែរបង ជួបបងជួបកូន បាទ បង គឺខ្ញុំស្រឡាញ់គ្នាពេលរយៈពេលប្រហែលជាមួយឆ្នាំ ចាមួយឆ្នាំហើយ មានរយៈ12ខែ ចាមួយបាន ហើយ មួយណា ខ្ញុំស្គាល់ កូនក្រមុំកំពុង កូនក្រមុំស្គាល់តា ះអីដែរបង ឈ្មោះហាន់ស្រីម៉ាច ស្រីម៉ាច បាទតើអត់ស្គាល់ឈ្មោះគូកំមុំមកការមួយគ្នា ស្គាល់តើអត់តន់ស្គាល់ឈ្មោះ បាទហើយចង់សាកសួរបងបន្តិចទៀតបាទមកជាតិគូកំមុំក៏ទៅបងស្គាល់ជាតិមួយឆ្នាំជាងហើយបាទគូកំមុំស្រឡាញ់ផ្កាអីជាងគេបងមានដឹងទេស្គាល់គ្នាយូរណាស់មួយឆ្នាំធម្មតាអូហូ អូយចា បាទមានដឹងទេផ្កាគេ តែថត ផ្កាអីទៅ ចិត្ត អត់ដែលប្រាប់ខ្ញុំថាស្រ អូ ឡាញ់ អត់ស្រឡាញ់ផ្កាអីទេចាតែពេលនេះ ផ្កាស្លា ចាប់បែបផ្ទឹមតកងក្រមុំប្រកាសផ្កាអីដែរចា ចាដូងកាស្លាកាស្លា ពេល ចាទៅជាផ្កាអ្វីទៅតែជាផ្កា បាទ សុភ ផ្កា មង្គល ស្លា ផ្កាស្លាអរគុណអរគុណច្រើនសូមសម្លេងស្វាគមន៍ជូនកូនកម្លាំងមួយដងនឹងច្បាស់មែនទែនត្មងសិក្សាគេស្រែកប្រាប់វិញ ជាការពិតណាស់មកជាតិកូនកំមុំមិនថាបងស្រីប្អូនស្រីក៏ដូចជាកូនកំដរបាទជានារីទាំងឡាយមកជាតិគាត់គឺស្រឡាញ់ណាស់ ស្លា ស្លា ចាអ្វីដែលការ តាមការនោះ ចាថ្ងៃដែលការខ្ញុំណាតែមិនទេស្រឡាញ់ពេកការស្លាឡើងបេះខ្លួនឯងគេភ្លេងថាបងអើយខ្ញុំឡើងវិញអត់ទេខ្ញុំអត់ខ្ញុំឡើងវិញ ច្បាស់ហ่ะ ចា អូមេឃអើយមេឃ ម៉ែ អត់អួម្ល៉េះ អីថ្ងៃមេឃ តាគៀនណាស់បងស្រីអើយពិតអត់តែឡើងខ្លួនឯង ឡើងខ្លួនឯង សូមដីស្រីពិតឬយ៉ាងណា តិចទៀតត្រូវហើយ អូខេតែតបងបាទឥឡូវយើងចូលដល់កម្មវិធីយើងវិញហើយកម្មវិធីយើងគឺមានច្រើនបងទី1គឺបង្កើតស្នាមក្រមអនុស្សាវរីយ៍ទី2ក្រេបស្រាសុភមង្គលទី3ទី2ទៀតនឹង ទី2ទី2 បាទពិសេសគឺនោះផ្លែបូមឥឡូវនេះចូលដល់កម្មវិធីពិសេសដែលកម្មវិធីបេដាបេដាមិត្តភក្តិបងប្អូនជាកិត្តិយសទាំងឡាយលោកកំពុងតែទន្ទឹងរង់ចាំគឺ ហើយ កម្មវិ មិនដែល ធីមួយ ឃើញទៀត ទន្ទឹងណាស់ឱកាស តែពិតតែមិនដែលឃើញអ្នកទាំងពីរហ្នឹង អូ ណា បាទមួយកំពតមួយបាត់ដំបង ហ្នឹងហើយ face to face មុខទល់មុខ ចាទល់មុខគ្នា បាទអឺអានេះចាក់ក្រអូន ចា រីឯអូនវិញស្មារតីចំពោះបងបងនេះមិនបងណាស់ណា ដល់ណាដល់ បង សេ ស្រីសក់ល្ហងបងសាយអត់មានខ្មាស់គេសោះ កុំកុំ អស់ ភ័យ ហើយបាទព្រាមឥឡូវនេះចង់សាកសួរមិត្តភក្តិក៏ដូចជាភ្ញៀវកិត្តិយសចង់បានប្រមាណដែរ1 3 5 5បាន5 ប្រាំកន្លែងណាខ្លះទៅ បាទ5 1 2 3 4 នេះឡើងមកកម្មនេះ1 2 5បងស្រីបានច្បាប់វិញមកពិសោធន៍ដែរតែកុំឈប់បែកទៅពេកទៅបែកនោះអត់បានទេងាកខ្លាក់បាទឥឡូវនេះសម្រាប់សម្រួលអញ្ញាកតាខ្ញុំបាទសុកបីបាទទី1ស្ពតថ្ពាល់ ខាង ស្ដាំ ឆ្វេងអត់ស្ដាំ បាទទី2ឆ្វេង ចា ទី ទី 3 3ឆ្ងាញ់ ណាបាទ ចា អូខេកូន ថ្ងៃ ក្រហមមុន អាទី4ដែលគាត់ថាបាញ់នេះទុកឲ្យនាងខ្ញុំជាមួយពិធីករ No no way អូ my god បាទត្រៀម ចា 1 2កុំមុំថាទៅ ចាប៉ុនឲ្យច្បាស់ហ្មងណាហ្នឹងហើយដូចផែនទីហ្ម សុំ ង សុំស្នាមក្រែមចប់ផ្ទាល់ស្នាមក្រែមចប់ផ្ទាល់អត់ត្រៀមពីដើមបាទត្រៀម1 2 3 ស្នាមក្រែមចប់ផ្ទាល់ 3 3ចាហ្នឹងហើយតែប៉ុណ្ណេះ អរគុណជូរ៉ា ចាដល់ពេលកូនកំឡោះម្ដង បាទស្រែកពេកហ្នឹងអាចគូតមីក្រូបងមួយប្រេននេះបាទកូនកំឡោះសងសឹកវិញ សងសឹក សម្រាប់ surprise បាញ់នៅពេលដែលគាត់ទទួលទានផ្លែឈើបាទព្រោះថាកលិជាតិបងប្រុស3ដូចគ្នា1 2 3សុំជើញ ហើបអូនមកប្រងកូននៅ អរគុណច្រើនអបអរសាទរគុណតទៀត បងឯងថាបអូនខ្លាំងកុំមកឆាក់ពេញផ្ទាល់ ចានឹងសៀវសុខសាន្តបងស្រីអស់ពីលោកចិត្តគាត់មានបាត់ពិសោធន៍គាត់និយាយមកចំចំមែនទេ អត់ទេគាត់ក៏មកខ្សត់ខាងចាំមែន បាទជាអារម្មណ៍យ៉ាងម៉េចដែរបងក្រោយពី ចាអារម្មណ៍យ៉ាងណាដែរ សុបាយចិត្ត សុបាយចិត្តណាស់បានថៅគេ បាទខ្ញុំខ្ញុំរំភើបញ័រជំនួសគាត់បាទទៅកូនកំងវិញ ចាចាយ៉ាងណាដែរភ័យដល់ឡើងញ័រអត់ញ័រដែរគាត់ថា បាទ ភ័យ ញ័រអរគុណច្រើនសម្រាប់កម្មវិធីដ៏ពិសេសបាទសូមជឿទៅខាងក្រោម ខាងក្រោមហ្នឹងហើយខ្ញុំសុំច្បាប់នៅលើម្ដងព្រមអត់ ព្រមព្រមឬមិនព្រមអើព្រមចាំងគេតែយូរតែ50រៀលទេបាទសូមអធិស្ឋានសម្រាប់លោកចាស់តកបាទសូមយកផ្ដាក់កោះវិញ្ញាបន្តិចបាទ ចា បាទជួយកោះម្នាក់ម្ដងមកស្រាប់ បៀអង្គរបេះដូងខ្មែរស្រាបៀខ្ញុំ ប្រទេសខ្ញុំចាប្រទេសខ្ញុំដែរ បាទអរ